សួស បងប្អូនអ្នកគ្នា ឥឡូវនេះបណ្ដេញចោកំពុងតែនៅខេត្តបរសេនុហើយថ្ងៃនេះខ្ញុំនឹងណែនាំអ្នកគ្នាពីឆ្នេរដ៏ស្រស់ស្អាត6កន្លែងនៅខេត្តបរសេនុកុំភ្លេចទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីដឹងថាតើឆ្នេរទាំង6នោះអ្នកនរគ្នាធ្លាប់មកលេងឬក៏ឆ្នេរណាខ្លះដែលអ្នកគ្នាមិនធ្លាប់មកលេងហើយរដូវនេះគឺជារដូវប្រាំងដែលខែល្អអំណោយផលមែនទែនពេលដែលបងប្អូនមកលេងសមុទ្រក៏ព្រោះថាទឹកក៏ថ្លាឆ្នេរក៏ស្អាតហើយធម្មជាតិក៏ស្រស់ដែរអ្នកគ្នាដូចអ្នកគ្នាដឹងហើយខែវស្សាយើងទៅលេងតំបន់ព្រៃភ្នំតែសម្រាប់ខែប្រាំងរដូវនេះគឺយើងមកលេងតំបន់សមុទ្រគឺថតរូបស្អាតណាស់អ្នកគ្នាជាពិសេសឆ្ងាយលិចអ្នកគ្នាគឺពេលវេលាដែលល្អល្អយគឺយើងអាចរីឡេកនៅតាមឆ្នេរសមុទ្របានតែម្ដងហើយឆ្នេរទី1ដែលខ្ញុំនឹងណែនាំអ្នកគ្នាគឺជាឆ្នេរព្រែកចាក់ហើយក៏ជាលើកទី1របស់ខ្ញុំដែរដែលខ្ញុំបានមកដល់ឆ្នេរព្រែកចាក់នេះក៏ព្រោះថាពីមុនធ្លាប់តែឃើញគេផុសរូបហើយនឹងថតឬឈ្មោះតែប៉ុណ្្នឹងឯងអ្នកគ្នាមកដល់មានអីអ្នកគ្នាគឺស្អាតមែនទែននៅទីនេះគឺមានពុយថ្មសម្រាប់បងបងគាត់ចូលចិត្តស្ទូចត្រីឯងគាត់អាចស្ទូចបានហើយឆ្នេរក៏ស្រស់ស្អាតហើយនៅទីនេះអ្នកគ្នាមកជើងក្រោយខ្ញុំប្រកាសជាបោះតង់នៅទីនេះព្រោះដោយសារតែមានអ៊ីគាត់នៅហ្នឹងគាត់ថាបោះតង់អត់យកលុយឯងគាត់ណាជួយទិញទឹកសុទ្ធឬក៏រក្សាអនាម័យឯងចឹងណាហើយនៅឆ្នេរព្រែកចាក់នេះអ្នកគ្នាក៏នៅចិត្តកោះរីចបុតផងដែរអញ្ចឹងពេលដែលបងប្អូនមកលេងកោះរីចបុតឬក៏មកលេងឆ្នេរព្រែកចាក់អីបងប្អូនអាចចូលលេងទៅវិញទៅមកបានព្រោះនៅមិនឆ្ងាយពីគ្នាអ្នកគ្នាតាត្រឹមតែជាងកន្លះគីឡូអីហ្នឹងហើយនៅកោះរីចបុតនេះអ្នកគ្នាមនុស្សច្រើនមែនទែនខ្ញុំឃើញឡានឡើងត្រៀបត្រាឡើងមនុស្សដល់កោះទៅថតរូបកន្លែងស្អាតខ្លាំងហើយឆ្នេរទី2ដែលខ្ញុំចូលចិត្តទៅមើលថ្ងៃលិចអ្នកគ្នាគឺជាឆ្នេរព្រែកត្រែងខ្ញុំជឿថាអ្នកគ្នាប្រហែលជាស្គាល់ឆ្នេរនេះហើយព្រោះតែឆ្នេរនេះគឺស្អាតខ្លាំងមែនទែនទំហំធំអ្នកគ្នាគឺចាក់ខ្សាច់កັບទៅឆ្នេរនៅទីនេះគឺយើងអាចមើលថ្ងៃលិចចំកដាលបានទេដោយសារតែវាលិចនៅចំហៀងប៉ុន្តែខ្ញុំចូលចិត្តឆ្នេរនេះដោយសារតែខ្សាច់សហើយធំហើយណាមួយនៅទីនេះក៏មានលក់មឹកអាំងលក់អីចឹងណាអ្នកគ្នាអញ្ចឹងទៅយើងអាចមើលថ្ងៃលិចបដាលញ៉ាំមឹកអាំងបដាលក្លែមជាមួយនឹងទេសភាពណាអ្នកគ្នាបែរទៅគឺជាតិខ្លាំងមែនទែនមឹកអាំង10ចកជាមួយនឹងមិត្តភក្តិ3-4នាក់និយាយពីថាជាតិនោះជាតិហើយឆ្នេរទី3ដែលខ្ញុំនឹងណែនាំអ្នកនរគ្នាគឺជាឆ្នេរជំទាវម៉ៅគឺឆ្នេរនេះគឺនៅជាប់ជាមួយនឹងពយមាចៅហ្មងអ្នកនរគ្នាអញ្ចឹងពេលដែលលេងឆ្នេរបដាយើងអាចមកអង្គុយលេងនៅពយមាចៅនេះក៏បានដែរព្រោះមានពយថ្មយ៉ាងធំហើយស្ត្រីក៏មានច្រើនអ្នកនរគ្នាអញ្ចឹងមកស្ទូចត្រីលេងផងលេងឆ្នេរផងនិយាយថាអែមខ្លាំងមែនទែនហើយនេះគឺជាឆ្នេរទី1ដែលពេលដែលខ្ញុំមកដល់កំពង់សោមគឺខ្ញុំតែនៅមកមុនគេព្រោះដោយសារនៅទីនេះគឺមានបន្ទប់ទឹកសាធារណៈលេខ11អ្នកនរគ្នាប៉ុន្តែសម្រាប់ឆ្នេរនេះគឺខ្ញុំមិនដឹងថាឈ្មោះអីទេព្រោះដោយសារខ្ញុំមើល Google Map ខ្ញុំឃើញឈ្មោះ2ខ្ញុំឃើញគេដាក់ថា Otres 3ផងហើយនឹងឆ្នេរជំទាវម៉ៅផងអញ្ចឹងខ្ញុំមិនដឹងថាតើឆ្នេរនេះគឺឈ្មោះអ្វីឲ្យប្រកបទេបងប្អូនអើយឥឡូវនេះយើងមកដល់ឆ្នេរ Otres ហើយអ្នកនរគ្នាគឺជាឆ្នេរមួយដែលវែងខ្លាំងមែនទែនសម្រាប់ឆ្នេរ Otres ខាត់ផ្សេងអនុហើយខ្ញុំមិនឃើញវិជ្ជាពលរដ្ឋរបស់យើងមកថតរូបលេងមើលថ្ងៃរៀបលិចនិយាយពីថាក្តីសុខខ្លាំងមែនទែនខ្ញុំនេះបានតែថតពួកគាត់មើលពីចង្អាយអញ្ចឹងណាហើយនឹងបង្ហាញពីទេសភាពឆ្នេរ Otres ទៅកាន់បងប្អូនអ្នកនរគ្នាហើយខ្ញុំក៏ចង់បញ្ជាក់បងប្អូនមួយដែរថានៅឆ្នេរនៅខាត់ផ្សេងអនុមិនមែនមានតែ6នឹងទេបងប្អូនគឺមានច្រើនលើសពី10ទៅទៀតអ្នកនរគ្នាប៉ុន្តែខ្ញុំចង់ចែករំលែកអ្វីដែលខ្ញុំអាចបានថតបានចំណាយពេលអញ្ចឹងហើយនេះគឺជាឆ្នេរចុងក្រោយគេអ្នកនរគ្នាគឺឆ្នេរអូជទៀលយើងហ្នឹងគឺឆ្នេរស្អាតហើយធំហើយអ្នកលក់ច្រើនហើយនេះគឺជាបណ្ដេចរៀនហោះដ្រូនទេអ្នកនរគ្នាកាំងពីមានដ្រូនមកគឺហោះតែដ្រូនរហូតលេងថតទូរស័ព្ទហ្មងអ្នកនរគ្នាពូរស័ព្ទតែខ្ញុំគិតថាប្លង់ដ្រូនវាឃើញទេសភាពស្អាតជាងទូរស័ព្ទពូរស័ព្ទវាប្លង់ទលាយហើយខ្ញុំនឹងព្យាយាមរៀនឲ្យខ្លាំងជាងនឹងទៀតដើម្បីហោះឲ្យកាន់តែល្អអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះដល់ចប់បាយបាយ